សង្គ្រាមឈូហានជាសង្គ្រាមដណ្ដើមរាជបល្ល័ង្ករវាងសៀងវីនិងលាវប៉ាំងស៊ីរយៈពេលអស់4ឆ្នាំកើតឡើងនៅចុងសម័យរាជវង្សឈិននិងដើមសម័យរាជវង្សហានរឿងរ៉ាវចាប់ផ្ដើមកើតឡើងនៅឆ្នាំ224មុនគ្រិស្តសករាជគឺមុនពេលការចាប់ផ្ដើមនៃរាជវង្សឈិននាកាលនោះប្រទេសចិនបែងចែកចេញជា7នគរមានដូចជានគរឈិននគរហាននគរវើយនគរឈូនគរចាវនគរអៀននិងនគរឈីអឹងជើងស្ដេចនៃនគរឈិនគឺឈិនអងបានធ្វើសង្គ្រាមបង្រួបបង្រួមទឹកដីសម័យនោះគេហៅថាសម័យឈុនឈីវមេតបឈ្មោះវ៉ាងជៀននៃនគរឈិនធ្វើសង្គ្រាមឈ្នះនគរហាននគរចាវនគរអៀននិងនគរវើយរួចហើយក៏នាំទ័ព600,000នាក់ចុះទៅភូមិភាគខាងត្បូងដើម្បីវាយយកនគរឈូរបស់ហ្វូជូអងទោះជាសៀងអៀនមេតបដែលអង្អាចក្លាហានរបស់នគរឈូថែមទាំងធ្លាប់ធ្វើសង្គ្រាមឈ្នះនគរឈិនជាច្រើនដងរួចមកហើយតែក្រោយពេលធ្វើសង្គ្រាមជាមួយនឹងនគរឈិនអស់រយៈពេលពេញមួយឆ្នាំកងទ័ពរបស់សៀងអៀនបានក្លាយជាភាគីចាញ់សង្គ្រាមព្រោះពុំអាចទប់ទល់នឹងកម្លាំងដ៏មហាសាលរបស់សត្រូវថែមទាំងទាហានស្លាប់ក្នុងសមរភូមិស្ទើរអស់ទើបគាត់ដាក់បណ្ដាសាឈិនអងនឹងធ្វើអត្តឃាតក្នុងសមរភូមិបាទសៀងអៀននេះគឺជាចេតារបស់សៀងវីក្រោយពេលយកឈ្នះនគរឈូហើយកងទ័ពរបស់នគរឈិនក៏បានយកឈ្នះនគរដែលនៅសេសសល់បានយ៉ាងដោយងាយគឺអាចយកឈ្នះនគរទាំង6និងបង្រួបបង្រួមផែនដីចិនឲ្យមានឯកភាពបានសម្រេចនៅក្នុងឆ្នាំ221មុនគ្រិស្តសករាជក្រោយពេលនោះមួយឆ្នាំស្ដេចនៃនគរឈិនក៏ស្ថាបនារាជវង្សឈិននិងតាំងខ្លួនជាបឋមក្សត្រដោយប្រើព្រះនាមថាជិនស៊ីហុងតេក្រោយពេលឡើងគ្រងរាជជិនស៊ីហុងតេបានកែសម្រួលប្រព័ន្ធអក្សរចិនប្រចាយរួមទាំងរង្វាស់ទម្ងន់រង្វាស់ប្រវែងរង្វាស់ចំណុះនិងរង្វាស់ពេលវេលាឲ្យទៅជាមាត្រដ្ឋានតែមួយទូទាំងប្រទេសថែមទាំងបែងចែកតំបន់គ្រប់គ្រងចេញជាខេត្តស្រុករាជធានីរបស់រាជវង្សឈិនគឺរាជធានីសៀនយ៉ាងឬក្រុងស៊ីអានបច្ចុប្បន្នក្រៅពីនេះទ្រង់មានស្នាប្រហ័សដ៏លេចធ្លោក្នុងការសាងសង់ផ្លូវជីកប្រឡាយទឹករួមទាំងការសាងសង់វត្ថុអច្ឆរិយៈលើលោកគឺមហាកំផែងចិននិងភ្នំរបស់ជិនស៊ីហុងតេដែលមានឈ្មោះល្បីទូទាំងពិភពលោកព្រះអង្គជាប់ឈ្មោះជាស្ដេចខូខើបំផុតទ្រង់គ្រប់គ្រងប្រទេសយ៉ាងផ្ដាច់ការសាហាវជាងគេដូចជាករណីដុតដំរាក្នុងសំណាក់ខុងជឺហើយចាប់បណ្ឌិតពីសំណាក់ខុងជឺមកសម្លាប់ចោលទាំងវងតែទោះជាបែបនេះក៏ដោយព្រះអង្គជាមនុស្សដែលខ្លាចស្លាប់ជាងគេទើបព្រះអង្គព្យាយាមស្វែងរកថ្នាំដើម្បីឲ្យមានជីវិតអមតៈតែចុងក្រោយព្រះអង្គទ្រង់ធ្លាក់ខ្លួនឈឺនិងអស់ព្រះជន្មក្នុងពេលធ្វើដំណើរស្វែងរកថ្នាំជីវិតអមតៈនៅតំបន់ដាច់ស្រយាលមួយមុនពេលអស់ព្រះជន្មជិនស៊ីហុងតេមានរាជអង្ការឲ្យរាជទាយាទហ្វូស៊ូ
ជាអ្នកគ្រប់គ្រងរាជបន្តប៉ុន្តែអ្នកអង្គម្ចាស់ហ៊ូហៃរាជបុត្របន្ទាប់បានរួមដៃជាមួយនឹងខាន់ធីឈ្មោះចៅកៅនិងមន្ត្រីឈ្មោះលីស៊ឺបន្លំរាជអង្ការបង្ខំឲ្យហ៊ូស៊ូនិងមេតបឈ្មោះម៉ឺនធានសម្លាប់ខ្លួនក្រោយមកហ៊ូហៃក៏ក្លាយជាហងតេដោយប្រើព្រះនាមថាព្រះចៅឈិនទី2ឬឈិនអឺស៊ឺឈិនអឺស៊ឺជាហងតេសាហាវដូចព្រះបិតាហើយគ្មានសមត្ថភាពទើបក្លាយខ្លួនជាអាយ៉ងរបស់ចៅកៅព្រះអង្គទ្រង់ចំណាយមាសប្រាក់មហាសាលទៅលើការសាងសង់ផ្នូររបស់ជិនស៊ីហងតេបាទការសាងសង់ផ្នូរជិនស៊ីហងតេនេះគឺចាប់ផ្ដើមសាងសង់តាំងពីសម័យជិនស៊ីហងតេមកម្ល៉េះពេលប្រជាជនទ្រាំនឹងការគាបសង្កត់របស់រាជវង្សឈិនពំបានទើបនាំគ្នាបង្កើតចលនាក្បត់ទូទាំងនគរក្នុងវេលានោះមានចលនាក្បត់ប្រឆាំងនឹងរាជវង្សឈិនជាច្រើនក្រុមចំណែកក្រុមរបស់សៀងវីនិងលាវប៉ាំងក៏បានរួមចំណែកក្នុងចលនាក្បត់នេះដែរសៀងវីកើតក្នុងត្រកូលមេតបនៃនគរឈូត្រូវគេដាក់នាមជាបុរសរូបរាងសង្ហាមានកម្លាំងខ្លាំងមហាសាលមានសតិបញ្ញាឆ្លៀវឆ្លាតមានចរិតដាច់ខាតអាត្មានិយមថែមទាំងជឿជាក់លើខ្លួនឯងខ្ពស់គាត់រៀនក្បាច់គុណនិងក្បួនស្ទឹកពីសៀងលៀងដែលត្រូវជាពូរបស់គាត់ពេលសៀងលៀងលើកទង់បង្កចលនាក្បត់នៅនគរឈូនិងយាងខ្សែស្រឡាយនៃរាជវង្សឈូដែលក្លាយជាប្រជារាស្ត្រឈ្មោះវាំងស៊ុនមកធ្វើជាឈូវៃអង្គទើបសៀងវីក្លាយជាកម្លាំងសំខាន់និងជាមេតបលំដាប់ទី1ក្នុងជួរកងទ័ពចំណែកឯលីវប៉ាំងជាកូនអ្នកស្រែក្រីក្រកើតនៅស្រុកភឿយសៀនដោយសារគាត់ជាមនុស្សមានចិត្តទូលាយចូលចិត្តសប្បាយក្អាកក្អាយទើបមានមិត្តភ័ក្តិនិងគ្នាគ្នាច្រើនលីវប៉ាំងបានទទួលតំណែងរាជការជាមេក្រុមសន្តិសុខប្រចាំឃុំតូចមួយកន្លែងពេលបានទទួលបញ្ជាឲ្យនាំក្បួនអ្នកទោសធ្វើដំណើរទៅឯក្រុងសៀនយ៉ាងដែលជារាជធានីតែតាមផ្លូវកើតហេតុអ្នកទោសរត់គេចខ្លួនចំនួនយ៉ាងច្រើនទើបលីវប៉ាំងដោះលែងអ្នកទោសឲ្យរត់ទៅទាំងអស់ពួកអ្នកទោសយល់ជ្រាបពីទឹកចិត្តទើបលើកលីវប៉ាំងឲ្យឡើងជាមេក្រុមក្រោយមកលីវប៉ាំងបាននាំកម្លាំងបពួករបស់ខ្លួនវាយដណ្ដើមយកស្រុកភឿយសៀនហើយតាំងខ្លួនជាមេចលនាក្បត់ដោយប្រើឈ្មោះថាភឿយកងក្នុងគ្រានោះកងតបក្បត់របស់នគរឈូមានកម្លាំងរឹងមាំជាងគេទើបលីវប៉ាំងនាំកងកម្លាំងរបស់ខ្លួនទៅចូលរួមជាមួយនឹងកងទ័ពក្បត់របស់នគរឈូនិងរួមដៃជាមួយនឹងសៀងវីវាយយកស្រុកផ្សេងផ្សេងពេលសៀងលៀងត្រូវទៅហានរបស់មេទ័ពចាងហានដែលជាកងទ័ពឈិនសម្លាប់ទើបសៀងវីត្រូវតែងតាំងឲ្យឡើងជាមេដឹកនាំជំនួសវិញក្រោយពេលលោកមេទ័ពចាងហាននាំទ័ពឈិនចូលមកឡងព័ទ្ធកងកម្លាំងក្បត់នៅស្រុកជ្វីលូនៅនគរចាវអងចាវសៀបានបញ្ជូនសារសុំជំនួយពីកងទ័ពឈូវៃអងទើបឈូវៃអងចាត់តាំងកងកម្លាំងជា2កងពលកងពលទី1មានសុងអ៊ីជាមេទ័ពធំចំណែកសៀងវីជាមេទ័ពរងមានតួនាទីវាយទម្លុះវងឡោមព័ទ្ធរបស់នគរឈិននៅនគរចាវចំណែកកងពលទី2ដឹកនាំដោយលីវប៉ាំងត្រូវបញ្ជូនទៅវាយយកតំបន់គួនចុងដែលជាបេះដូងសំខាន់របស់រាជវង្សឈិន
ឈូវៃអងបាននិយាយសន្យាថាបើអ្នកណាទៅដល់ទំនៀបគួនចុងមុនគេព្រះអង្គនឹងតែងតាំងឲ្យធ្វើជាគួនចុងអង្គពេលសុងអ៊ីនាំតបទៅដល់ស្រុកអានយ៉ាងគឺមុនពេលទៅដល់ស្រុកជ្វីលូទើបដឹងថាកងទ័ពឈិនមានកម្លាំងទ័ព200000នាក់សុងអ៊ីក៏ចាត់ខ្លាចស្លាប់បានបញ្ជាឲ្យទៅហ៊ានបោះបន្ទាយនិងឈប់ដើរទ័ពអស់រយៈពេល46ថ្ងៃសៀងវីអន្ទះសាចង់កំចាត់ចាងហានពេញបន្ទុកដើម្បីសងសឹកឲ្យពូរបស់ខ្លួនទើបស្នើឲ្យប្រញាប់បោពលឆ្លងទន្លេដើម្បីវាយកំចាត់សត្រូវសុងអ៊ីបដិសេធហើយប្រកាសថាបើនរណាប្រឆាំងនឹងបាត់បញ្ជានៅតែជាជេះវាយសត្រូវនឹងមានទោសកាត់ក្បាលក្រោយពេលបោះជំរំយូរថ្ងៃត្រូវភ្លៀងត្រូវខ្យល់កងទ័ពភៀកច្រើនក៏ធ្លាក់ខ្លួនឈឺខ្វះស្បៀងនឹងចាប់ផ្ដើមមិនពេញចិត្តនឹងសុងអ៊ីទើបសៀងវីឆ្លៀតឱកាសសម្រុកចូលទៅក្នុងតង់បន្ទាយប្រហារសុងអ៊ីចោលរួចនាំទ័ពទៅប្រយុទ្ធនឹងសត្រូវដោយខ្លួនឯងសៀងវីដឹកនាំកងទ័ពប្រមាណ20000នាក់វាយយកស្រុកជ្វីលូទាំងដែលខ្លួនមានទាហានតិចជាងសត្រូវដល់ទៅ10ដងក្រោយពេលឆ្លងទន្លេហងហើបានហើយសៀងវីក៏ចេញបញ្ជាឲ្យទាហានចិញ្ចូនស្បៀងល្មមសម្រាប់តែ3ថ្ងៃចំណែកស្បៀងដែលនៅសេសសល់ទាំងប៉ុន្មានត្រូវកំទេចចោលទាំងអស់ថែមទាំងចេញបញ្ជាឲ្យវាយបំបែកឆ្នាំងបាយនិងឲ្យទាហានចោះទូកដែលប្រើសម្រាប់ឆ្លងទឹកទន្លេចោលទាំងអស់ដើម្បីដាក់គំនាបទាហានរបស់ខ្លួនឲ្យធ្វើសង្គ្រាមដើម្បីឈ្នះតែមួយមុខបើមិនឈ្នះនឹងដណ្ដើមស្បៀងរបស់កងទ័ពឈិនមិនបានគឺត្រូវស្លាប់ទាំងអស់គ្នាលទ្ធផលបង្ហាញថាកងទ័ពរបស់សៀងវីទទួលបានជ័យជំនះក្រោយពេលនោះគាត់ក៏នាំទ័ពឆ្ពោះទៅស្រុកជីវយួនដែលមានកងកម្លាំងទាហានច្រើនដល់ទៅ300000នាក់និងអាចវាយយកឈ្នះបានដូចគ្នាជ័យជំនះក្នុងគ្រានេះធ្វើឲ្យក្រុមក្បត់ផ្សេងៗដែលរងចាំមើលលទ្ធផលនៃការប្រយុទ្ធហើយនៅតែក្នុងបន្ទាយតែពុំមានហ៊ាននរណាចេញមកជួយបាននាំកងកម្លាំងមកចូលរួមជាមួយនឹងសៀងវីធ្វើឲ្យកងទ័ពរបស់សៀងវីកើនចំនួនដល់400000នាក់ក្រោយចាញ់សៀងវីចាងហានបានប្រគល់ឲ្យមេទ័ពឈ្មោះស៊ឺម៉ាស៊ីនធ្វើដំណើរទៅឯរាជធានីសៀនយ៉ាងដើម្បីសុំស្បៀងនិងកងកម្លាំងបន្ថែមតែខាន់ធីចៅកៅបែជាចាក់រុកហងតេឈិនអឺស៊ឺថាមូលហេតុនៃបរាជ័យនេះគឺដោយសារតែចាងហានផ្សំគំនិតនិងសត្រូវទើបហងតេបដិសេធសំណើនិងចេញបញ្ជាឲ្យសម្លាប់ចាងហានមិនត្រឹមតែប៉ុណ្ណោះចៅកៅបានបញ្ជូនឃាតករឲ្យទៅធ្វើឃាតស៊ឺម៉ាស៊ីនខណៈពេលធ្វើដំណើរត្រឡប់ទៅវិញតែស៊ឺម៉ាស៊ីនដឹងខ្លួនមុនហើយក៏យកសេចក្តីនេះទៅប្រាប់ចាងហានក្រោយមកចាងហានស៊ឺម៉ាស៊ីននិងតុងអ៊ីបាននាំកងកម្លាំងទៅហាន200000នាក់ទៅចុះចូលនឹងសៀងវីអ្វីបើសៀងវីព្រមទទួលមេតបចាងហានស៊ឺម៉ាស៊ីននិងតុងអ៊ីដែលចោះចូលនឹងខ្លួនតែគាត់មិនទុកចិត្តនគរឈិនទើបចេញបញ្ជាឲ្យគេប្រហារកងតបឈិនទាំង200000នាក់នោះដោយយកទៅកប់ទាំងរស់នៅស៊ីនអានក្រោយពីពេលនោះមកសៀងវីក៏ត្រៀមកងតបបោចូលគួនចុងដោយពុំបានដឹងឡើយថាកងទ័ពរបស់លីវប៉ាំងបានវាយទៅដល់រាជធានីសៀនយ៉ាងហើយលីវប៉ាំងមានទីប្រឹក្សាល្អធ្វើឲ្យធ្វើការមិនខាតកម្លាំងនិងពេលវេលាច្រើនក្នុងពេលនោះរាជវង្សឈិនកំពុងជ្រួលច្របល់ក្រោយពេលប្រជាឈិនទី2
ទ្រង់ក្រុងរាជបាន3ឆ្នាំក៏ត្រូវខន្ធីចៅកៅលួចធ្វើឃាតនិងស្ថាបនាព្រះអង្គម្ចាស់ជឺជីងបុត្រារបស់ហ្វូស៊ូក្មួយរបស់ព្រះចៅឈិនទី2ឲ្យឡើងធ្វើជាព្រះចៅឈិនទី3ចុងក្រោយចៅកៅក៏ត្រូវព្រះចៅឈិនទី3សម្លាប់ចោលក្រោយពេលឡើងក្រុងរាជបាន46ថ្ងៃព្រះចៅឈិនទី3ក៏ព្រមចុះចាញ់កងទ័ពរបស់លាវប៉ាំងធ្វើឲ្យរាជវង្សឈិនដល់កាលអវសានក្រោយពេលផ្ដួលរំលំរាជវង្សឈិនបានហើយលាវប៉ាំងបានហាមមិនឲ្យទៅហ៊ានដុតបំផ្លាញផ្ទះសំបែងឬធ្វើបាបប្រជារាស្ត្រនគរឈិនថែមទាំងបញ្ជូនទៅហ៊ានមួយចំនួនទៅស្កាត់ផ្លូវធ្វើដំណើររបស់សៀងវីពេលសៀងវីបោតបមកដល់ច្រកហានគូគួនដែលជាច្រកក្រុងខាងកើតនៃគួនចុងក៏ឃើញថាច្រកនេះត្រូវបានលាវប៉ាំងគ្រប់គ្រងបាត់ទៅហើយពេលដឹងថាលាវប៉ាំងបានឡើងតំណែងជាគួនចុងអងចំណែកព្រះអង្គម្ចាស់ជឺអ៊ីងដែលជាអតីតហង្សទេរបស់នគរឈិនបានក្លាយជាអគ្គមហាសេនាបតីរបស់លាវប៉ាំងសៀងវីដែលកំពុងធ្វើសង្គ្រាមយ៉ាងជោគជាំក៏មានអារម្មណ៍មិនពេញចិត្តគាត់បោះទ័ពមកបោះបន្ទាយនៅហុងម៉ឺនព្រមជាមួយកងកម្លាំង400,000នាក់ក្នុងពេលដែលលាវប៉ាំងមានទាហានត្រឹមតែ100,000នាក់ប៉ុណ្ណោះហ្វាងជើងទីប្រឹក្សានិងជាឪពុកធម៌របស់សៀងវីណែនាំឲ្យប្រហារលាវប៉ាំងដើម្បីពន្លត់ភ្លើងដើមខ្យល់ទើបសៀងវីអញ្ជើញលាវប៉ាំងមកចូលរួមពិធីជប់លៀងនៅហុងម៉ឺនព្រមទាំងរៀបចំឲ្យមានរបាំរាំដាវដើម្បីឆ្លៀតឱកាសសម្លាប់លាវប៉ាំងតែចុងក្រោយសៀងវីបានប្ដូរចិត្តមិនសម្លាប់លាវប៉ាំងតាមការណែនាំរបស់សៀងប៉ដែលជាញាតិរបស់សៀងវីលាវប៉ាំងឃើញស្ថានភាពមិនស្រួលទើបខ្លែងធ្វើជាសុំទៅបន្ទប់ទឹករួចលួចគ្រត់កិច្ចខ្លួនទៅបាត់ក្រោយមកក៏ដកកងទ័ពចេញពីរាជធានីសៀនយ៉ាងពេលលាវប៉ាំងព្រមជៀសផ្លូវឲ្យហើយសៀនវីក៏នាំទ័ពសម្រុកចូលទៅក្នុងក្រុងសៀនយ៉ាងដើម្បីសងសឹកនឹងរាជវង្សឈិនសៀនវីបញ្ជាឲ្យទៅហានសម្លាប់ជឺជីងនិងខ្សែញាតិវង្សរបស់ត្រកូលឈិនថែមទាំងបណ្ដោយឲ្យមានការប្លន់និងដុតព្រះរាជវាំងអាងហ្វាងកុងរបស់រាជវង្សឈិនទៀតផងក្រោយមកសៀងវីក៏បែងប្រទេសចិនចេញជា18នគរហើយតាំងខ្លួនជាឆប៉ាអងឬស៊ីឈូប៉ាវាំងឡើងគ្រប់គ្រងនគរឈូខាងលិចនិងជាប្រមុខនៃអងទាំងពួងចំណែកលាវប៉ាំងត្រូវតែងតាំងឲ្យធ្វើជាហានអងខណៈដែលមេតបចាងហានស៊ឺម៉ាស៊ីននិងតុងអ៊ីត្រូវតែងតាំងឲ្យធ្វើជាអងគ្រប់គ្រងដែនដីពីដើមរបស់នគរឈិននៅត្រង់តំបន់ចុងគួនដែលតំបន់នេះតាមពិតគួរតែប្រគល់ឲ្យលាវប៉ាំងក្រោយមកក៏កើតមានចលនាក្បត់នៅនគរឈីទើបសៀងវីនាំកងកម្លាំងទៅបង្ក្រាបលាវប៉ាំងឆ្លៀតឱកាសបោពលទៅវាយដណ្ដើមយកដែនដីម្ដុំតំបន់ចុងគួនមកវិញរួចរួមដៃជាមួយអងទាំង5នគរទៀតចោមវាយនគរឈូដែលនាំទៅរកសង្គ្រាមឈូហានដែលជាសង្គ្រាមដណ្ដើមរាជបល្ល័ង្កដែលស៊ីរយៈពេលអស់ទៅដល់4ឆ្នាំក្នុងដំណាក់កាលដំបូងកងកម្លាំងរបស់សៀងវីមានប្រៀបជាងទើបសៀងវីទទួលជ័យជំនះជាបន្តបន្ទាប់ជាច្រើនលើកតែក្រោយពេលលាវប៉ាំងបានមេទ័ពនិងទីប្រឹក្សាខ្លាំងមកជួយរៀបចំយុទ្ធសាស្ត្រភាគីទាំងពីរក៏ចាប់ផ្ដើមប្ដូរគ្នាឈ្នះ
បដូរគ្នាចាញ់រហូតដល់លីវប៉ាំងអាចនាំកងកម្លាំងជាច្រើនសែននាក់មកឡោមព័ទ្ធកងទ័ពរបស់នគរឈូដែលគ្រប់គ្រងដោយសៀងវីបានចាងលៀងទីប្រឹក្សារបស់លីវប៉ាំងប្រើឧបាយកលឲ្យទាហានដើរច្រៀងចម្រៀងប្រចាំតំបន់របស់នគរឈូដើម្បីឲ្យកងទ័ពរបស់សៀងវីយល់ខុសថានគរឈូត្រូវកងទ័ពនគរហានវាយដណ្ដើមបានរួចរាល់ហើយពេលទាហាននគរឈូស្ដាប់ចម្រៀងរបស់ពួកខ្លួនក៏នាំគ្នាគិតដល់គ្រួសារនិងគ្មានកម្លាំងប្រយុទ្ធតើបជាបណ្ដាបណ្ដានាំគ្នារត់ចោលជួរនាពេលយប់នៅទីបំផុតកងទ័ពរបស់សៀងវីក៏នៅសល់តែទាហានស្មោះស្ម័គ្រនឹងខ្លួនត្រឹមតែ800នាក់យូជីភរិយារបស់សៀងវីមិនចង់ឲ្យស្វាមីរបស់ខ្លួនកង្វល់នឹងនាងនឹងខូចកិច្ចការធំនាងក៏សម្រេចចិត្តសម្លាប់ខ្លួនសៀងវីសម្រេចចិត្តវាយទម្លុះកងឡោមព័ទ្ធចេញទៅបានតែចងក្រោយទល់ច្រកនៅមាត់ទន្លេអ៊ូថ្មីបើមានអ្នកយកទូកមកចែវទទួលតែសៀងវីបែរជាបដិសេធនិងសម្លាប់ខ្លួនក្នុងវងឡោមព័ទ្ធរបស់នគរហានក្នុងអាយុត្រឹមតែ33ឆ្នាំក្រោយមកលីប៉ាំងក៏បានឡើងធ្វើជាព្រះបាទហានកៅជូដែលជាបឋមក្សត្រនៃរាជវង្សហានដែលដីចិនត្រូវបង្រួបបង្រួមឲ្យមានឯកភាពជាថ្មីម្ដងទៀតបាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រវត្តិនៃសង្គ្រាមឈូហានដែលប្រិយមិត្តកំពុងតែស្ដាប់ក្នុងពេលនេះសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមប្រិយមិត្តកុំភ្លេចចុច Subscribe ផងបាទសូមអរគុណ